បងប្អូនតែងតែបានដឹងនិងបានឮហើយបាទជាផ្ទះបុរាណខ្មែរយើងមានអាយុកាលជាយូរណាស់មកហើយបាទគឺជាផ្ទះបុរាណគេហៅថាផ្ទះតស100បាទនិយាយទៅផ្ទះបុរាណនេះមានអាយុកាលពិតជាយូរលង់មែនតើបាទបងប្អូនកុំភ្លេចមកទស្សនាបាទនៅឯស្រុកក្រចេះខេត្តក្រចេះនេះបែបបត់បុរាណចំតែម្ដងបាទ ចឹងបងប្អូនបន្ថែមទៀតខាងក្រោមដូចជានេះទូកទូកនេះទូកថ្នោតបុរាណចំបាទហើយនឹងរទេះបុរាណហើយខាងនេះគឺជាទូបុរាណបាទនេះទៅគឺលក្ខណៈចំតែម្ដងបាទវត្តនៅឯចិត្តវត្តរកាកដាលបាទតែនេះគេហៅថាផ្ទះសសរ100បាទបងប្អូនឃើញគឺจะប្លែកគឺមានសសរជាច្រើនបាទបងប្អូនប្រហែលជាបានដឹងនិងបានឮហើយថាតែគ្រាន់តែបងប្អូនខ្លះប្រហែលជាមិនទាន់បានមកទស្សនាផ្ទាល់ទេបាទនេះខាងនោះក៏ជាផ្ទះមួយដែរតែក្បាច់បោមិនដូចខាងនេះទេបាទខាងនេះគឺជាផ្ទះក្បាច់បែបស្អាតតែម្ដងបាទផ្ទះបុរាណចំស្អាតតែម្ដងបាទលក្ខណៈដូចជាផ្ទះសេដ្ឋីពីសម័យមុនអញ្ចឹងបាទបងប្អូនមើលបែបបត់ខ្មែរយើងវត្តស100នេះក៏មានដែរតែនេះផ្ទះស100បាទអាចជាបងប្អូនអាចជាបានដឹងនិងបានឮមកហើយអញ្ចឹងបងប្អូនកុំភ្លេចមកទស្សនាផងបាទនៅឯខេត្តក្រចេះបាទនេះហើយគេកំពុងតែសាងសង់មន្ទីរបន្ថែមទៀតបាទសារមន្ទីរជុំវិញហ្នឹងក៏មាននិយាយទៅក្នុងជុំវិញនេះសិតតែជាកន្លែងបុរាណតែម្ដងបាទទីធ្លាក៏ស្រស់ស្អាតនៅចិត្តមាត់ទន្លេផងដែរ ហើយដើមឈើបងប្អូនមើលគឺមានអាយុកាលជាយូរមកហើយបាទបងប្អូនឃើញគឺថាធំធំតែម្ដងបាទបងប្អូនប្រហែលជាមិនបានឃើញទេដើមឈើដើមធ្នង់ដើមអីជាពិសេសដើមកញូងអីបាទបងប្អូនមើលពីព្រោះថារបស់ទីនេះគឺរបស់ដែលគេអភិរក្សបាទដើមឈើគឺមានអាយុកាលរាប់រយឆ្នាំបាទបងប្អូនឃើញនោះដើមឈើជុំវិញហ្នឹងគឺសិតតែដើមធំធំតែម្ដងបាទដើមក្រញូងនិងដើមធ្នង់ ចឹងបងប្អូនកុំភ្លេចមកទស្សនាទាំងអស់គ្នាបាទនៅឯខេត្តក្រចេះបាទស្រុកក្រចេះខេត្តក្រចេះផ្ទះសសរ100បាទ។